សូមគោរពជំរាបសួរទូរទស្សន៍ឯកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីជាបន្តសូមអញ្ជើញតាមដានទស្សនានៅព័ត៌មានអន្តរជាតិពេលយប់ដែលផ្ដើមជាដំបូងនេះដែរសូមជូននៅមេតិការព័ត៌មានសំខាន់ៗជាមុនសិន អាមេរិកដាច់ញាពង្រឹងសមត្ថភាពកម្លាំងប៉ូលីសហៃទី អ្នកយកព័ត៌មានយេម៉ែននិងកូនស្លាប់នៅក្នុងហេតុការណ៍បំផ្ទុះគ្រាប់បែក នឹងសັບបេងសាឡាស្លាប់ដោយអគ្គីភ័យត្រូវបានបញ្ចុះបាទទូរទស្សន៍ជនជាទីគោរពផ្ដាំព័ត៌មានជាដំបូងគេនេះដែរគឺរដ្ឋាភិបាលអាមេរិកបានសន្យាជួយពង្រឹងកម្លាំងប៉ូលីសជាតិហៃទីខណៈដែលប្រទេសនេះកំពុងតែប្រឈមនឹងកំណើននៃអំពើហិង្សារបស់ក្រុមជនអន្តពីនិងកង្វះខាតប្រេងឥន្ធនៈដែលធ្វើឲ្យសេដ្ឋកិច្ចប្រទេសកាន់តែមានការធ្លាក់ដុនដាប Let's be clear, Haiti faces a number of challenges. កាលពីថ្ងៃទី 16 ខែតុលាពលរដ្ឋអាមេរិក 16 នាក់និងកាណាដាម្នាក់ត្រូវបានចាប់ចម្រិត មេក្រុមអន្តពី 400 ម៉ាវូសូដែលចាប់ចម្រិតពួកគេបានទាមទារប្រាក់លួសចំនួន 1 លានដុល្លារអាមេរិកនៅក្នុងមនុស្សម្នាក់ លោករ៉ូប៊ីនសុនបាននិយាយថាអាមេរិកក៏នឹងជួយធ្វើការជាមួយនឹងប៉ូលីសហៃទីដើម្បីប្រយុទ្ធប្រឆាំងនឹងក្រុមអន្តពី អនុវត្តកម្មវិធីអភិវឌ្ឍសហគមន៍និងការទប់ស្កាត់អំពើហិង្សាផងដែរប៉ុន្តែស្ថានភាពពាក់ព័ន្ធរបស់ហៃទីជាអ្នកទទួលខុសត្រូវលើសន្តិសុខនៅក្នុងប្រទេស តែប៉ុន្មានម៉ោងក្រោយពីលោករ៉ូប៊ីនសុននិយាយរួចក្រុមមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលហៃទីបានធ្វើសន្និសីទកាសែតអះអាងពីកង្វះខាតប្រេងឥន្ធនៈដែលបង្កឡើងដោយការលួចប្លន់ដោយក្រុមអន្តពីនេះកង្វះខាតប្រេងឥន្ធនៈបានប៉ះពាល់ដល់មន្ទីរពេទ្យសាលារៀនសេវាដឹកជញ្ជូនសាធារណៈក្រុមហ៊ុនទូរស័ព្ទធនាគារការិយាល័យកាសែតស្ថានីយវិទ្យុនិងស្ថាប័នផ្សេងៗទៀត រីឯព័ត៌មានជាបន្តទៅទីនេះដែរគឺអ្នកយកព័ត៌មានយេម៉ែននិងកូនបានស្លាប់នៅក្នុងហេតុការណ៍ការបំផ្ទុះគ្រាប់បែកដែលមានគោលដៅលើរថយន្តគ្រួសាររបស់អ្នកស្រីនៅក្នុងទីក្រុងអៃដែនភាគខាងត្បូងប្រទេសយេម៉ែននេះគឺជាហេតុការណ៍ដ៏ថ្មីសន្លងមួយដែលព្យាយាមធ្វើឲ្យរដ្ឋាភិបាលយេម៉ែនដែលអន្តរជាតិទទួលស្គាល់រង្គោះរង្គើ ភ្លាមៗនេះគ្មានក្រុមណាមួយចេញមុខទទួលខុសត្រូវទេហើយក្រុមអាជ្ញាធរបានអះអាងថាកំពុងតែធ្វើការស៊ើបអង្កេតនាយករដ្ឋមន្ត្រីម៉ាអ៊ីនអាប់ឌូម៉ាលិកសាអ៊ីតបានហៅការបំផ្ទុះនេះថាគឺជាការវាយប្រហារភេរវកម្មដោយប្រើគ្រាប់បែកកែច្នៃបង្កាយនៅក្នុងរថយន្តរបស់អ្នកកសែតរូបនេះហេតុការណ៍នេះបានកើតឡើងនៅក្នុងសង្កាត់ខុមម៉ាសានៅក្នុងទីក្រុងអេដិននៅពេលដែលអ្នកកសែតរ៉ាសាអាប់ដាឡា ដែលធ្វើការនៅក្នុងទូរទស្សន៍ផ្កាយរណបអាសាដែលមានមូលដ្ឋាននៅអេមីរ៉ាត់អារ៉ាប់រួមនិងគ្រួសារធ្វើដំណើរទៅពិនិត្យសុខភាពអាប់ដាឡាដែលមានផ្ទៃពោះនឹងកូនឈ្មោះថាចាវ៉ាត់បានស្លាប់នៅក្នុងកន្លែងកើតហេតុខណៈប្តីឈ្មោះម៉ាមូតអាល់អាត់តូមីដែលក៏ជាអ្នកយកសារព័ត៌មានដែរនោះក៏បានរងរបួសធ្ងន់និងកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យហើយអ្នកដំណើរក្បែរខាងបីអ្នកទៀតក៏បានរងរបួសដែរ ទីក្រុងឆ្នេសមុទ្រអេដិនត្រូវបានញោមញីដោយការបំផ្ទុះគ្រាប់បែកជាបន្តបន្ទាប់នៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះហើយត្រូវបានគេចាត់ទុកជាស្នាដៃរបស់ក្រុមសកម្មប្រយុទ្ធអល់កៃដានិងក្រុមរដ្ឋអ៊ីស្លាមព័ត៌មានអន្តរជាតិចុងក្រោយគេនេះដែរគឺសັບក្មេងសិស្សសាលាជាង 20 នាក់ដែលបានស្លាប់នៅក្នុងគ្រោះអគ្គីភ័យនៅសាលារៀនមួយកន្លែងនៅក្នុងប្រទេសនីសេត្រូវបានបញ្ចុះកាលពីថ្ងៃអង្គារនៅក្នុងទីក្រុងម៉ារ៉ាឌី ដោយត្រូវបានរំដោយទងជាតិនីសេសពជនរងគ្រោះត្រូវបានបញ្ជូនទៅទីស្មោះសានក្រោយពិធីបន់សពតាមបែបសាសនានៅវិហារត្រូវបានបញ្ចប់ថ្នាក់រៀនបីកន្លែងដែលមានជញ្ជាំងបិទចំបើងនៅសាលាបឋមសិក្សា FFN នៅក្នុងទីក្រុងម៉ារ៉ាឌីត្រូវបានឆាបឆេះការពីថ្ងៃច័ន្ទដើមសប្តាហ៍នេះក្មេងសិស្សសាលាដែលស្លាប់នេះមានអាយុចន្លោះពី3ទៅ8ឆ្នាំខណៈដែលក្មេងសិស្សសាលាជាច្រើនអ្នកបានរងរបួស ការសឹកអង្កេតត្រូវបានធ្វើឡើងដើម្បីរកមូលហេតុនៃការឆាបឆេះនេះបន្ទាប់ពីជញ្ជាំងចំបើងជារឿយៗត្រូវបានយកធ្វើជាថ្នាក់រៀនសម្រាប់សិស្សសាលានៅក្នុងប្រទេសនីសេជាទីដែលសាលារៀនមានសិស្សណែនណាន់តាន់តាប់នោះការពីខែមេសាក្រុមកម្លាំងខ្
្រូបង្រៀននិងឪពុកម្ដាយសិស្សបានអះអាងថាការស្លាប់របស់សិស្សទាំងនោះបង្ហាញពីហានិភ័យនៃថ្នាក់រៀនចម្បើងដែលរៀបចំឡើងជាបណ្ដោះអាសន្ននៅក្រៅសាលានោះបាទទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិនិងអន្តរជាតិដែលទូរទស្សនិកជនបានតាមដានទេសនានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ការចំណាយពេលក្នុងការតាមដានទេសនារបស់អស់លោកអ្នកគណៈនេះដែរខ្ញុំបាទឡាវស្នារួមទាំងក្រុមការងារសូមអរគុណនិងសូមគោរពលា